ជំរាបសួរបងប្អូនអ្នកនាងថ្ងៃនេះខ្ញុំមានខ្សែភាពយន្តថ្មីមួយរឿងទៀតហើយដែលមានចំណងចែងថា The Amazing Wizard of Oz ដែលនិយាយអំពីអាតកំបាំងនៃសិភើវេទមន្តដបងឡើយគឺមានក្មេងប្រុសម្នាក់ឈ្មោះ Bobbie ពេលដែលគេកំពុងតែរត់លេងនៅក្នុងផ្ទះស្បថតែគេបានឃើញបរិសុទ្ធម្នាក់ដែលពាក់ឈុតខ្មៅបានផុសចេញពីក្នុងទឹកបានធ្វើឲ្យគេមានការញញោលមែនតែនដោយសារមិនមានការប្រុងប្រយ័ត្នគេក៏បានជ្រុលជើងធ្លាក់ចូលទៅក្នុងទឹកតែសំណាងល្អក៏ត្រូវបានបដាររបស់គេមកជួយសង្គ្រោះទាន់ពេលវេលា ហើយមម្តាយរបស់ Bobbie ក៏បានទូរស័ព្ទទៅឪពុករបស់គេឲ្យប្រញាប់ត្រឡប់មកផ្ទះវិញតែជាចៃដនឪពុករបស់គេក៏បានជួបនឹងឧបទ្ទហេតុគ្រោះថ្នាក់ចរាចរណ៍មម្តាយក៏គាត់ស្លាប់បាត់បង់ជីវិតបាត់ទៅប៉ុន្មានថ្ងៃក្រោយមកលោកគ្រូពេទ្យបាននិយាយថា Bobbie មានបញ្ហាប៉ះទង្គិចផ្លូវចិត្តបន្ទាប់ពីឪពុករបស់គេបានស្លាប់បាត់បង់ជីវិតគេមានอาการមិនសូវនិយាយស្ដីមានភាពភ័យខ្លាចច្រើននៅថ្ងៃស្អែកឡើងស្រាប់តែមានកូនឆ្កែមួយក្បាលបានរត់ចូលមកក្នុងផ្ទះរបស់ Bobbie គ្រាន់តែបានឃើញកូនចឆាយនោះភ្លាមប៉ូប៊ីហាក់មានចិត្តស្រឡាញ់ហើយចង់យកឆ្កែនោះយកទៅចិញ្ចឹមបន្ទាប់ពីបានពិនិត្យមើលឆ្កែនោះពួកគេសង្កេតឃើញថាមានបន្ទោងកូនសោមួយនៅជាប់នឹងករបស់កូនឆ្កែនោះម្ដាយរបស់ប៉ូប៊ីគិតថាវាប្រហែលជាពងរងវែងផ្ទះឬពងវែងម្ចាស់របស់វាហើយអញ្ចឹងចាំគាត់បិទប្រកាសរោគម្ចាស់របស់វាសិនបើសិនជាគ្មាននរណាមកយកឆ្កែនេះវិញទេគាត់នឹងឲ្យប៉ូប៊ីយកទៅចិញ្ចឹមហើយប៉ូប៊ីបានដាក់ឈ្មោះឲ្យវាថា OC ហើយលោកគ្រូពេទ្យក៏បាននិយាយដែរថាប្រសិនជាទុកកោឆ្កែនោះនៅជាមួយបបប៊ីវាពិតជាប្រសើរខ្លាំងណាស់ព្រោះឆ្កែនោះអាចជួយព្យាបាលឲ្យបបប៊ីបានអាចឲ្យបបប៊ីមានភាពកក់ក្ដៅច្រើននិងជួយຈັດបន្ថយនូវភាពភ័យខ្លាចរបស់គេមួយរយៈក្រោយមកស្រាប់តែមានបរិស្សពាក់ឈុតខ្មៅម្នាក់គេបានមកគោះទ្វារឲ្យនិយាយប្រាប់ថាគេគឺជាម្ចាស់ឆ្កែគេចង់សុំយកឆ្កែនោះយកទៅចិញ្ចឹមវិញតែម្ដាយរបស់បបប៊ីបាននិយាយថានាងបានបិទប្រកាសអស់ជាច្រើនខែមកហើយមិនព្រ ហើយអីបានតើបតាមកយោទៅពេលនេះបរិោះនោះក៏បានឆ្លើយថាដោយសារកលៃរស់នៅរបស់គេនឹងស្ថិតនៅឆ្ងាយខាងពេចអញ្ចឹងម្ដាយរបស់បប៊ីក៏បានអោយគេបង្ហាញកណ្ដាលស្នាមឬអវ័យកដ ாய் ដែលបញ្ជាក់ថាគេគឺជាម្ចាស់ស្កាយតែបរិោះនោះគឺអត់មានអវ័យយ៉ាងអោះហើយអវ័យដែលគួរចម្លែកនោះគឺថាពេលដែលនាងបិទប្រកាសស្វែងរកម្ចាស់ស្កាយនោះនាងបិទតែរូបកូនស្កាយហើយនឹងលេខទូរស័ព្ទតែប៉ុណ្ណោះនាងមិនបានដាក់អាស័យដ្ឋានរបស់នាងនៅទីនោះឡើយ ហើយហើយនៅបីបរោះនឹងអាចមានសមត្ថភាពរោផ្ទះរបស់នាងឃើញអញ្ចឹងនាងក៏បានបិទទ្វារយ៉ាងជិតហើយរត់ឡើងទៅខាងលើទរស័ពហៅប៉ូលីសតែបរោះនោះពិតជាអស្ចារ្យមែនគេអាចដើរឆ្លងមកទ្វារបានតាមពិតគេគឺជាបិសាចយ៉ាតយ៉ានសោះគេបានចូលមកក្នុងផ្ទះនេះដើម្បីចង់បានកូនសោដែលនៅជាប់ករបស់អស៊ីប៉ុន្តែគេប៉ះសោនោះមិនបាននោះទេរួចគេក៏បានចាក់ចេញទៅវិញបាត់ទៅរំឡងបាន7ឆ្នាំក្រោយមកប៉ូប៊ីមានកោម្បងចង់ខ្លាយទៅជាអ្នកសំដែងសៀដល់អស្ចារ្យម្នាក់ ហើយ២មថ្ងៃទៅ១ថ្ងៃគេតែងតែចេញទៅដើរលេងខាងក្រៅជាមួយនឹង OC ស្រាប់តែនៅថ្ងៃមួយពេលដែលពួកគេទាំង២អ្នកកំពុងតែធ្វើដំណើរតាមផ្លូវពួកគេក៏បានឃើញមេអំបៅមួយហោះនៅលើមេឃអញ្ចឹង Bobbie ក៏បានចាប់មេអំបៅនោះយកមកកាន់នៅនឹងដៃស្រាប់តែមួយរំពេចនោះមេអំបៅបានប្រែคลាយខ្លួនคล้ายទៅជាក្រដាសប្រាក់20ដុល្លារបានធ្វើឲ្យពួកគេមានការងឿងឆ្ងល់មែនទែនរួច Bobbie ក៏បានយកលុយ20ដុល្លារនោះទុកក្នុងហោប៉ៅទៅ បន្តមកពូកែក៏បានចូលទៅក្នុងបណ្ណាគារលក់សិភើមួយកន្លែងពេលដៃកំពុងតែដើរមើលស្រាប់តែមានសិភើមួយក្បាលដែលបានដាក់ចំណងជើងថាសិភើវេទមុនបានជ្រុះធ្លាក់មកលើដីដោយសារបប៊ីកំពុងតែចង់ខ្លាយជាអ្នកសម្ដែងសៀកផងគេក៏បានយកសិភើនោះទៅសួរម្ចាស់ហាងម្ចាស់ហាងបានប្រាប់ថាសិភើនេះមានតម្លៃ20ដុល្លារពិតជាចាយដល់មែនក្នុងហោប៉ៅរបស់បប៊ីមាន20ដុល្លារល្មមអញ្ចឹងគេក៏បានទិញសិភើនោះយកទៅផ្ទះទៅ ពេលដែលបប៊ីបើកសិភៅនោះមើលគេបើកមិនបាននោះទេព្រោះសិភៅនោះមានចាក់សោរពីខាងក្រៅបានធ្វើឱ្យគេមានការងឿងឆ្ងល់ជាខ្លាំងស្រាប់តែរំពេចនោះកូនសោដែលនៅនឹងករបស់អូស៊ីវាបានចាប់ដ้ามចេញពន្លឺឡើងអញ្ចឹងបប៊ីក៏បានយកកូនសោនោះដើម្បីយកមកចាក់សាកឡបងមើលពិតជាអស្ចារ្យមែនកូនសោនោះចាក់ត្រូវម៉ាច់តែម្ដងតែរឿងដែលគួរឱ្យសោកស្ដាយនោះគឺថាសិភៅនោះមិនដឹងជាសរសេរជាភាសាអ្វីនោះទេបប៊ីអានមិនដាច់ឡើយ តែក្នុងចិត្តរបស់ប៉ូប៊ីដឹងច្បាស់ថានេះគឺជាសភើវេទមົນអញ្ចឹងគេក៏បានដាក់ដៃរបស់គេនៅលើសភើហើយធ្វើការបួងសួងថាគេចង់ឲ្យខ្លួនរបស់គេមានធមពលនិងអាចចេះប្រើវេទមົນបានស្របតតែរូបពេទ្យនោះពធុផ្សេងផ្សេងក៏ចាប់ដាវមានចលនាហើយលោកតាចាស់ម្នាក់ក៏បានបង្ហាញខ្លួនឡើងប្រាប់ថាគាត់គឺជាគ្រូសិលគាត់គឺជាអ្នកបញ្ជូនអូស៊ីឲ្យមកនៅជាមួយប៉ូប៊ីហើយប៉ូប៊ីមានតួនាទីសំខាន់មួយគឺត្រូវការពារសភើនោះឲ្យបានល្អបំផុត បានធ្វើឲ្យបប៊ីមានការងឿងឆ្ងល់មែនតើហើយគេក៏បានសួរថាហេតុអ្វីបានជាគេទៅវិញដែលត្រូវតែការពៀសភើមួយហ្នឹងលោកតាក៏បានប្រាប់ថានេះគឺជានិស្ស័យឯងត្រូវតែការពៀសភើនេះឲ្យបានល្អបំផុតកុំឲ្យបិសាចយកបានឯសោះប្រសិនជាបិសាចអាចដណ្ដើមយកសភើនេះបានពិភពលោករបស់យើងនឹងត្រូវវិនិច្ឆ័យមិនខានឡើយហើយស្របពេលនោះដែរកូនឆ្កែ OC ស្រាប់តែចេះនិយាយដូចមនុស្សបានធ្វើឲ្យបប៊ីមានការស្រឡាំងកាំងចិត្តខ្លាំង OC បាននិយាយថា គេមិនបាននិយាយអស់រាប់រយឆ្នាំមកហើយទម្រាំតែម្ដងពេលដែលបប៊ីអាចបកសិព្ភនេះបានអញ្ចឹងបប៊ីក៏បានយកសិព្ភនោះទៅឲ្យអូស៊ីអានតែអូស៊ីបាននិយាយថាសិព្ភនេះគឺជាសិព្ភវេទមົນមិនបាច់ចាំអានអសរនោះទេគ្រាន់តែដាក់សិព្ភនេះឲ្យគៀកនឹងសោបំផូតឯងចង់ធ្វើអ្វីក៏បានដែរនៅថ្ងៃស្អែកឡើងបប៊ីនិងអូស៊ីពួកគេទាំងពីរនាក់ក៏បាននាំគ្នាទៅមើលគុន ពេលដែលកំពុងតែមើលស្រាប់តែបិសាចយ៉ាតយានបានចេញមកពីក្នុងផ្ទះកុនហើយដេញតាមសម្ឡាប់ពួកគេភ្លាមៗតែម្ដងដោយសាររដោលផ្លូវតលច្រកទៅហើយប៉ូប៊ីក៏សាក់ឡបងប្រើវេទមន្តរបស់គេដើម្បីធ្វើការទប់ទល់ជាមួយនឹងបិសាចយ៉ាតយានពិតជាអស្ចារ្យមែនប៉ូប៊ីអាចទប់ទល់ជាមួយនឹងបិសាចនោះបានតែលោកតាក៏បានប្រាប់ថាឯងអាចទប់ទល់ជាមួយនឹងបិសាចយ៉ាតយានបានគឺដោយសារនៅពេលនេះវាកាន់តែមានវ័យចំណាស់ទៅហើយ កម្លាំងរបស់វាក៏មានការចុកសាយទៀតអញ្ចឹងបានជាឯងអាចទុបតលជាមួយវាបានបើមិនថ្ងៃណាមួយឯងមិនអាចការពីសភើនេះជាប់ទេឯងត្រូវតែគំនិតសភើនេះចោលកុំឲ្យបិសាចយ៉ាត់យ៉ិនទៅដើមយកសភើនេះបានឯសោះអញ្ចឹងបប៊ីក៏បានសួរថាបើមិនជាសភើនោះត្រូវបានបំផ្លាញវេទមន្តរបស់គេនឹងត្រូវរលាយដែរតើមែនទេលុកតាក៏ប្រាប់ថាត្រូវណាស់នៅពេលដែលសភើនោះរលាយបាត់បងហើយវេទមន្តរបស់ឯងក៏ត្រូវរលាយបាត់បងទៅតាមនឹងដែរ មួយរយៈក្រោយមកខាងសាឡាក៏បានបង្កើតកម្មវិធីមួយដើម្បីឲ្យសាសានិងសិស្សទាំងអស់បង្ហាញពីទេពកោសលនិងសមត្ថភាពរបស់ពួកគេហើយបប៊ីក៏បានចូលរួមនៅក្នុងនោះដែរបន្ទាប់ពីបប៊ីបានសង្ស័យលើសៀវភៅរหัสកម្មរបស់គេបានរួយរាល់បានធ្វើឲ្យក្មេងៗជាច្រើនមានការគាំទ្រមួយលើរូបគេជាខ្លាំងហើយពីមួយថ្ងៃទៅមួយថ្ងៃបប៊ីតែងតែចេញទៅខាងក្រៅដើម្បីសម្ដែងសិស្សឲ្យពួកក្មេងៗទាំងអស់នោះមើលហើយសិស្សដែលពិសេសជាងគេនោះគឺថា ពេលដែលអត់ THOM ពេកជាចៈកំពុងតែហោះនៅលើ மே ចសប៉ូប៊ីបានចាប់ THOM ពេកជាចៈនោះមកកាន់នៅនឹងដៃហើយឲ្យទៅក្មេងស្រីមេញទុកធ្វើជាវត្ថុអនុស្សាវរីយ៍បានធ្វើឲ្យក្រុមគ្នាមានការកោតសរសើរចំពោះស្នាដៃរបស់ប៉ូប៊ីមែនទែននៅពេលយប់ឡើងប៉ូប៊ីហាក់ដូចជាមានអារម្មណ៍នឹកដល់ឪពុករបស់គេគេបាននិយាយទៅកាន់ OC ថា ប្រសិនជាវេទមົນរបស់គេអាចប្រោះជីវិតមនុស្សបានគេនឹងប្រោះជីវិតឧបករណ៍របស់គេរស់រៀនមានជីវិតឡើងវិញតែអស៊ីបាននិយាយថាវេទមົນមិនអាចប្រោះជីវិតមនុស្សបានឡើយមួយរយៈក្រោយមកខាងក្រុមហ៊ុនទូរទស្សន៍ដ៏ធំល្បីឈ្មោះមួយបានចុះផ្សាយដំណឹងថាពួកគេត្រូវការជ្រើសរើសបែកជនដើម្បីប្រគល់ប្រជែងសិរហหัสកម្មដើម្បីទទួលបានពានរង្វាន់ប្រាក់លានដុល្លារក្រាន់ច្រលើថាប្រាក់លានភ្លៀមបូប៊ីមានចិត្តពូកគ្រប់ត្រួតចង់ទៅប្រគល់ភ្លៀមភ្លៀមតែម្ដង ព្រោះនៅពេលនេះស្ថានភាពគ្រួសាររបស់គេកំពុងតែធ្លាក់ចុះដុនដាបបន្ទាប់ពីឪពុករបស់គេបានចាកឋានទៅម្ដាយរបស់គេមិនមានសមត្ថភាពក្នុងការផ្គត់ផ្គង់ជីវភាពគ្រួសារឡើយហើយផ្ទះរបស់គេក៏កំពុងតែប្រឈមមុខនឹងការរုပ်អោសថែមទៀតផងដោយมันងងយូប៉ូប៊ីនិងអូស៊ីពួកគេទាំងពីរនេះក៏ចេញទៅកាន់លានប្រកួតដើម្បីចោះឈ្មោះប្រឡងជាមួយបច្ភិភាពដតីផ្សេងទៀតដែរ ពេលដែលកំពុងតែដើរមើលកលែងផ្សេងៗស្រាប់តែពួកគេបានឃើញបិសាចយ៉ាតយ៉ានក៏នៅទីនោះដែរបានធ្វើឱ្យពួកគេមានការភិតភ័យខ្លាំងអញ្ចឹងបូប៊ីក៏បានដឹកឃើញវិធីមួយគេបានបញ្ឆោតបិសាចយ៉ាតយ៉ានឱ្យចេញទៅខាងក្រៅដោយមានការទွေးប្រហែបូប៊ីក៏ត្រូវបានបិសាចយ៉ាតយ៉ានវាយឱ្យរົບួរតែតាមពិតវាមិនមែនជាបូប៊ីពិតប្រាកដនោះទេវាគ្រាន់តែជារូបភាពបំផានភ្នែកដែលបូប៊ីបានបង្កើតឡើងដើម្បីបញ្ឆោតបិសាចយ៉ាតយ៉ានតែប៉ុណ្ណោះចំណែកបូប៊ីក្នុង OC ពិតប្រាកដ ពួកគេទាំងពីរអ្នកនឹងក៏បានទៅជួបជាមួយគណៈកម្មការដើម្បីបង្ហាញអំពីសមត្ថភាពបន្ទាប់ពីបានបង្ហាញអស់ច្រើនក្បាច់គណៈកម្មការហាក់ដូចជាមើលមិនចូផ្នែកសោះអញ្ចឹងប៉ូប៊ីក៏បានប្រើវេទមົນរបស់ខ្លួនដើម្បីធ្វើឲ្យអូស៊ីខ្លាចទៅជាកូនឆ្កែដល់ធំឯក្បាលពុនដំរីបានធ្វើឲ្យគណៈកម្មការមានការសាឡាងកាំងជាខ្លាំងហើយក៏បានអោយបន្ទប់ប៉ូប៊ីជាប់តែម្ដងទៅហើយនៅថ្ងៃស្អែកពួកគេទាំងពីរអ្នកត្រូវឡើងមកប្រគំនៅលើឆាកជាមួយនឹងប៉តិជនតៃផ្សេងទៀត នៅថ្ងៃស្អែកឡើងពេលដែលបប៊ីចេញពីសាលារៀនពួកគេទាំងពីរអ្នកក៏បានប្រញាប់ប្រញាល់ឡើងជិះឡានដើម្បីទៅកន្លែងប្រគួតពេលដែលកំពុងតែធ្វើដំណើរស្រាប់តែឡាននោះបានហោះឡើងទៅលើបានធ្វើឲ្យពួកគេមានការងឿងឆ្ងល់មែនទែនតាមពិតវាជាឡានរបស់បិសាចយ៉ាត់យ៉ិនសោះបន្តពីបានធ្វើការប្រយុទ្ធគ្នាសិសាចហត់ជាមោះមួយសន្ទុះធំបិសាចយ៉ាត់យ៉ិនក៏អាចដណ្ដើមយកកូនสาวពី OC បាន ដោយសង្កេតឃើញថាមិនអាចយកស្នាមបិសាចយាជាញបានប៉ូប៊ីក៏បានប្រើវេទមົນបន្លងហោះដើម្បីរត់គេចខ្លួនពេលដែលត្រឡប់មកដល់ផ្ទះវិញបានធ្វើឲ្យប៉ូប៊ីមានការខូចចិត្តជាខ្លាំងប្រគលมองคล้ายជាស្ដាច់សីររបស់គេបានត្រឹមលាយសាបសូនអញ្ចឹងអូស៊ីក៏បានលើកឃើញវិធីមួយគឺត្រឡប់ទៅកាន់អតីតកាលវិញដើម្បីធ្វើការប្រឡងម្ដងទៀតតែប៉ូប៊ីបាននិយាយថាពេលនេះបិសាចយាជាញបានដណ្ដើមយកកូនสาวបាត់ទៅហើយហើយវិជាវេទមົນរបស់គេក៏ចុះខ្សោយថែមទៀត គេមិនមានសង្គមតែអាចធ្វើបាននោះទេតែ OC បាននិយាយថាគំប្រួញអីយើងអាចត្រឡប់ទៅកានអតីតកាលវិញដោយប្រើកូនរថភ្លើងបុរាណមួយគ្រឿងបន្តពីបានប្រើវេទមន្តអស់មួយសន្ទុធំហាក់ដូចជាពុំមានប្រសិទ្ធភាពអ្វីសោះអញ្ចឹង OC ក៏បានឲ្យ Bobbie ធ្វើការស៊ូតបល័យវិញម្ដងបិទ្ធជាអស្ចារ្យមែន Bobbie អាចធ្វើបានហើយអញ្ចឹងពួកគេទាំងពីរនាក់ក៏បានស៊ូតបល័យដើម្បីត្រឡប់ទៅកានអតីតកាលវិញតែអតីតកាលរបស់ពួកគេនោះមិនមែនអតីតកាលចិត្តចិត្តនោះទេ ពួកគេបានត្រឡប់រហូតទៅដល់សម័យไดโนเสើរឯណោះបានធ្វើឲ្យពួកគេទាំងពីរហ្នឹងពលឹងចង្អោចអញ្ចឹង Bobbie ក៏បានចូលប aléy ដើម្បីបន្តឯពេលវេលាបន្តិចវិញរួចពួកគេក៏បានត្រឡប់ទៅដល់អតីតកាលកាលពី7ឆ្នាំមុនដោយសារមានការ Hot Hell ខ្លាំងពេកពួកគេទាំងពីរហ្នឹងក៏បានចុះដើរដើម្បីទៅរកទីញ៉ាំពេលដែរកំពុងតែដើរដើរពួកគេបានឃើញបរោះប្រមឹកសម្ងំស្រាម្នាក់គាត់ចង់បើកร้านត្រឡប់ទៅផ្ទះវិញអញ្ចឹង Bobbie ក៏បានហាមខ្វាត់ ព្រោះខ្លាចគាត់បង្វល់គ្រោះថ្នាក់ចរាចរណ៍ដល់អ្នកដទៃហើយបប៊ីបានសុំស្នើឲគាត់ជិះតាក់ស៊ីវិញទៅល្អជាងតែបរោះនោះបាននិយាយថាគាត់ផឹកស៊ីអស់លុយទៅហើយគ្មានលុយជិះតាក់ស៊ីនោះទេអញ្ចឹងបប៊ីក៏បានឲ្យលុយគាត់50ដុល្លារដើម្បីឲ្យគាត់ទៅជិះតាក់ស៊ីរួចពួកគេក៏បានចាក់ចេញពីទីនោះទៅហើយបប៊ីក៏បានសួតបាលីបន្តទៀតដើម្បីបញ្ឆំពេវលាប៉ិជ្ជអាចារ្យមែននៅពេលនេះពួកគេបានត្រឡប់មកដល់ថ្ងៃដែលពួកគេប្រឡងលើកមុនម្ដងទៀតហើយ ដោយមានបង្អងយู่ពួកគេក៏បានបញ្ញត្តបញ្ញាល់ទៅជួបគណៈកម្មការម្ដងទៀតបន្ទាប់ពីបានធ្វើការសម្ដែងអស់មួយសន្ទុះធំគណៈកម្មការបានឲ្យបញ្ទុគេសូនទាំងអស់ព្រោះវេទមົນរបស់បប៊ីស្ទើរតែលីសាបសូនអស់ទៅហើយរង់ការសម្ដែងរង់ការបញ្ចេញស្នៀតសតតែទទួលបានបរាជ័យតើទោះជាយ៉ាងនេះក្តីបប៊ីនៅតែមិនអស់សង្ឃឹមឡើយគេក៏បានព្យាយាមសុំបង្វគណៈកម្មការដើម្បីផ្ដល់ឱកាសឲ្យគេម្ដងទៀត ហើយគេក៏បានធ្វើការសម្ដែងដោយប្រើវិធីសម្អាងងាយងាយដែលគេធ្លាប់ចេះពីមុនមកដោយឃើញពីទឹកចិត្តដ៏មុះមុតចង់ខ្លាយជាអ្នកសម្ដែងសាស្ត្រគណៈកម្មការក៏បានអោយប៉ូប៊ីជាប់តែម្ដងទៅយប់ឡើងពេលដែលប៉ូប៊ីកំពុងតែធ្វើការវឹកហាត់ត្រៀមប្រគួតប្រចែងជាមួយប័យកជនដតីទៀតនៅលើឆាកនៅថ្ងៃស្អែកស្រាប់តែបិសាច Guardian បានចូលមកក្នុងផ្ទះហើយគេបានចាប់អូស៊ីក្នុងម្ដាយរបស់ប៉ូប៊ីហើយគេថែមទាំងបង្ខំប៉ូប៊ីឲ្យយកសិភើនោះទៅឲ្យគេទៀតតែប៉ូប៊ីមិនព្រម ហើយពួកគេក៏បានធ្វើការប្រយុទ្ធគ្នាតែ Bobbie មិនអាចយកឈ្នះបិសាច Guardian ឡើយអញ្ចឹង Bobbie ក៏បានប្រើក្បាច់សិលាហសាកម្មគប់សិភៅនោះទៅលើបិសាច Guardian ដើម្បីដណ្ដើមយកកូនសើត្រឡប់មកវិញហើយ Bobbie ក៏បានកំទេចបិសាច Guardian ជាមួយនឹងសិភៅនោះចោលបាត់ទៅតែរឿងដែលគួរឲ្យសោកស្ដាយនោះគឺថា OC មិនចេះនិយាយទៀតនោះទេវាបានខ្លាយទៅជាស្កាយធម្មតាវិញបាត់ទៅហើយហើយវេទមົນនៅក្នុងខ្លួនរបស់ Bobbie ក៏ត្រូវបានរលាយបាត់អស់ទៀតបានធ្វើឲ្យ Bobbie មានការខូចចិត្តជាខ្លាំង ព្រោះបาะគ្មានវេទមន្តទេប៉ូប៊ីមិនអាចដំដាមយកជើងឯងឯជាអ្នកកំពូលលេងសៀរបានឡើយស្រាប់តែនៅពេលនោះលោកតាសិលក៏បានមកប្រាប់ថាស្ដាច់សៀកពិតប្រាកដគេមិនបានពឹងទៅលើវេទមន្តនោះទេគឺគេពឹងទៅលើល្បិចកលនិងភាពរហ័សរហួនអញ្ចឹងប៉ូប៊ីក៏បាន work hard លត់ដំខ្លួនតាមអវ័យដែលលោកតាបានប្រាប់ហើយទីបំផុតគេពិតជាបានទទួលជ័យលាភីខ្ល้ายជាជើងឯងស្ដាច់សៀកពិតប្រាកដមែនពេលដែលប៉ូប៊ីត្រឡប់មកដាល់ផ្ទះវិញ ស្រាប់តែគេបានឃើញឪពុករបស់គេនៅរៀនមានជីវិតបានធ្វើឲ្យគេមានការងឿងឆ្ងល់ជាខ្លាំងហើយលោកតាក៏បានត្រឡប់មកប្រាប់បប៊ីវិញថាឯងមាននៅចាំដែរទេថាកាលពីលើកមុនឯងបានត្រឡប់ទៅកាន់អតីតកាលកាលពី7ឆ្នាំមុនហើយឯងបានឲ្យលុយ50ដុល្លារទៅកាន់បុរិសប្រមឹកសិល្បងស្រាមនៀកគឺបុរិសនឹងហើយដែលបានបើកร้านបុកឪពុករបស់ឯងតែពេលដែលគេបានយកលុយ50ដុល្លាររបស់ឯងហើយគេក៏បានផ្លាស់ប្ដូរគំនិតត្រឡប់ទៅជិះតាក់ស៊ីវិញ អញ្ចឹងហើយបានជាឪពុករបស់ឯងមិនបានជួបគ្រោះថ្នាក់ចរាចរណ៍បាទសូមអរគុណ